សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបុប្ផាទាំង4ជាតិសច្ចកាឋានឺថងកៅចាន់ដាលីននិងធឿនលីលីដែលជាកូនក្រុមនៅបៃរិតមិនត្រឹមតែស្រស់ស្អាតនោះទេសំឡេងវិញក៏រឹតតែពីរោះខ្លាំងមិនធម្មតាដែរឈានចូលមកដល់វគ្គ Live Show សប្ដាហ៍ទី1បេក្ខជនបេក្ខនារីទាំង16រូបហាក់ត្រូវពង្រឹងសមត្ថភាពខ្លួនបន្ថែមមួយកម្រិតទៀតព្រោះតែចូលមកដល់វគ្គនេះអ្នកទាំង12រូបត្រូវស្វែងរកសម្លេងឆ្នោតពីទស្សនិកជនទូទាំងប្រទេសទាំងអ្នកទស្សនាផ្ទាល់និងនៅតាមគេហដ្ឋានចា៎ដោយបេក្ខជនបេក្ខនារីទាំង6គឺនៅតែស្ថិតនៅក្នុងការគ្រប់គ្រងរបស់គណៈកម្មការទាំង4ដដែលតាមក្រុមដែលបានបែងចែកដែលមានដូចជា The Over The Group The Boys និង The Girls ក្រុម The Girls ដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់គណៈកម្មការនុបបៃរិតគឺនៅសល់សមាជិកចំនួន4នាក់នោះគឺធឿនលីលីជាសិច្ចការឋានឺថងនិងកែវចន្ទលីនអ្វីត្បិតតែក្រុមមួយនេះសុទ្ធសឹងតែជានារីវ័យក្មេងខ្ចីក៏ពិតមែនតែសមត្ថភាពរបស់ពួកចាស់របស់ពួកនាងពិតជាមិនធម្មតានោះឡើយដែលពួកនាងមានសម្លេងយ៉ាងល្អនិងចេះបត់បែនមិនសរសើរមិនបានចា៎នេះគឺជាអត្តបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាបុប្ផាទាំង4ជាតិសច្ចកាឋានឺថងកៅចន្ទលីននិងធឿនលីលីដែលជាកូនក្រុមនៅបៃរិតមិនត្រឹមតែស្រស់ស្អាតនោះទេសម្លេងវិញក៏រឹតតែពីរោះខ្លាំងមិនធម្មតាដែរចា៎នឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់ខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like and Share Channel របស់ខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា